ហើយបងប្អូនហើយថ្ងៃចូលឆ្នាំថ្មីឥឡូវគេចូលរំខ្ញុំចូលចងដៃប្រគេចូលស្ដីស្រីថ្លៃមុនបងសន្យាពេលជុំខប្រាប់ចាស់ទុំតាបសងគេងសងសន្សំលុយគ្រប់ចូលសេនួនឡងឥឡូវមិនតតផងគេចូលមុនបាត់មានសួរបងចាសួស្ដីពីសាសួស្ដីបងនីតាចាអារម្មណ៍យ៉ាងណាដែរបងឯនឹងចំពោះការចូលរួមទៅសុំម្នាក់ម្ដងណាអរគុណថារំភើបហើយសប្បាយចិត្តហើយមានមោទនភាពខ្លាំងមែនទែនដែលបានច្រៀងនៅកម្មវិធីកីឡាបិទប៉ារ៉ាហ្គេមរបស់យើងសប្បាយចិត្តខ្លាំងមែនទែនបងច្រៀងហើយមានអ្នកហោកច្រៀងឲ្យច្រើនចឹងអារម្មណ៍យ៉ាងម៉េចដែររំភើបខ្លាំងរំភើបខ្លាំងមែនទែនចាចាំបងឌីសូនីតាវិញអស្ចារ្យខ្លាំងអស្ចារ្យខ្លាំងមែនទែនអត់ដឹងគួរថាញ៉ៃមិនឲ្យអស់ទេប្រទេសកម្ពុជាយើងពិតជាមានកិត្តិយសដល់ទៅ2ដងចាទី1គឺស៊ីហ្គេមទី2គឺប៉ារ៉ាហ្គេមនេះគឺចិត្តហ្មងណាពេលស៊ីហ្គេមមកមើលជាទស្សនិកជនឯងនៅតែគាំទ្រអញ្ចឹងឯងប៉ុន្តែដល់ពេលប៉ារ៉ាហ្គេមមានវត្តមានខ្លួនឯងទៀតហៅថាអូយមិនអាចរងចាំបានអូយខ្ញុំសប្បាយចិត្តមែនតើហើយប៉ັດជាមានមោទនភាពក្នុងនាមខ្លួនឯងជាម្ចាស់ផ្ទះហើយអរគុណមែនតើដែលអរគុណខ្លាំងមែនតើគឺដល់សន្តិភាពបើអត់មានសន្តិភាពយើងអត់មានថ្ងៃនេះអត់បានជួបជុំបងប្អូនហើយក៏អត់ឃើញកម្លាំងបងប្អូនយើងទាំងអស់គ្នាគាត់រឹងមាំគាត់សាមគ្គីគ្នាគាត់លើកស្ទួយគាត់គ្រប់គ្រងដល់ថ្នាក់ហ្នឹងដែរអូយគឺសប្បាយចិត្តខ្លាំងហើយអរគុណមែនតើបងប្អូនទាំងអស់ដែលបានហោកញ្ជ្រៀវចាគឺពេញស្តាតែម្ដងអរគុណ